ចាជំរាបសួរបងប្អូនទាំងអស់គ្នាវីដេអូមួយនេះគឺខ្ញុំចង់បង្ហាញពីបន្ទប់អូតែលតម្លៃ$20នៅខេត្តបាត់ដំបងនិងកន្លែងញ៉ាំអាហារពេលល្ងាចឆ្ងាញ់ហើយថោកដែលពួកខ្ញុំចូលចិត្តតោះអញ្ចឹងសូមអញ្ជើញបងប្អូនទាំងអស់គ្នាមកតាមដានទស្សនាវីដេអូទាំងស្រុងដូចតទៅចាចានេះជាចរាយន្តប្រអប់បោតែលដែលធ្វើរៀងប្លែកជាងគេបន្តិចដោយសារតែមានកញ្ចក់មាត់ជុំវិញចាហើយលួចចេញទៅខាងក្រៅដល់អញ្ចឹងទៅពេលយើងឡើងទៅយើងអាចមើលទេសភាពបានឃើញទាំងអស់ចា Floor, boo. Whoa. We're at the top floor. Boo, we get top. Is there breakfast here? Just right here. On the floor? Okay. Here. A moment of truth. Okay. Open the door. What's that? What is this? The toilet looks nice. Shoes off.ចាពេលយើងបើកទ្វារចេញមកក្រៅមកគឺមានវេរ៉ុងដាតូចមួយចាដែលយើងអាចឈរចេញមកមើលទេសភាពខាងក្រៅបានហើយនៅខាងឆ្វេងដៃនេះគឺយើងអាចមើលឃើញទេសភាពចាដងស្ទឹងសង្កែចាបន្ទាប់ពី check in នៅអូតែលហើយឥឡូវនេះពួកខ្ញុំបានមកញ៉ាំអីនៅហាងតូនមុខស្ទឹងសង្កែចាហើយហាងហ្នឹងដែរគឺពួកខ្ញុំធ្លាប់មកញ៉ាំពីមុនមកដែរហើយនេះជាលើកទី2ចាហើយហាងហ្នឹងគឺមានម្ហូបឆ្ងាញ់ហើយថោកចាតម្លៃម្ហូបវិញដូចថាមានមុខខ្លះចាតម្លៃ10000រៀលតម្លៃ12000 20000ទៅតាមចានធំឬក៏មានលីគ្រឿងសមុទ្រអីចឹងទៅចាហើយក្នុងហាងហ្នឹងដែរក៏មានចាក់ភ្លេងកំដរអារម្មណ៍ផងដែរចាពេលហ្នឹងដែរបងអូនចរូនមួយខ្ញុំក៏បានមកចូលរួមញ៉ាំបាយជុំគ្នាដែរចាដោយសារគាត់មកបេសកកម្មនៅបាត់ដំបងដែរចាក្នុងយប់ហ្នឹងដែរម្ហូបដែលខ្ញុំបានកំងចាគឺមានដូចជាសាច់អាំងគ្រប់មុខចាមានពោះគោទឹកប្រហុកមានបាយឆាបកាមានពោតលីងពងទាប្រៃចាជាម្ហូបដែលខ្ញុំចូលចិត្តជាងគេហើយមានដំឡូងបារាំងបំពងមាន chicken nugget មានញោមជើងទាហើយនិងត្រាវបំពងសាច់ជ្រូកចាហើយក្នុងពេលហ្នឹងដែរចាដោយសារខ្ញុំឃើញមាន promotion គេលក់ដូចថា blue margarita ចាមួយថូហ្នឹង$5អញ្ចឹងខ្ញុំក៏កំងមកចាហើយរឿងសោចហ្នឹងមួយហ្នឹងដូចថាម៉ាក់ខ្ញុំហើយអ៊ំគាត់ឮឈ្មោះប្រុសចាគាត់ស្មានតែទឹកផ្លែឈើកន្លុកឬក៏ទឹកក្រូចទឹកអីចាដល់ទៅពេលគាត់ចាក់ផឹកម្នាក់ម្កែមួយខែទៅគាត់ថាអូដូចចង់ត្រេតត្រោតđây conឆ្ងាញ់ហ៎ Really? Yeah. អូឆ្ងាញ់គេឆ្ងាញ់គេ I haven't had chicken nuggets in like 5 months. ចង់មកឡើងទៀតទេ Yeah. tạo Oh, French fries. Photo. 3, 2, 1. Come. Bóng không mà. Cứ take a photo. Okay, go. You can do it now.
Ready? Get out of the seat. I need to do some okay? But I'm gonna go over Who's dead eyed me, Mom? Rhea. Who? Who? Who dead eyed you? Okay. Nhóm như thế đằng nắng nhóm lang nấu cứ hấp ngay nhanh nấu ngay. Nghe không? Lô năng mới ngay. Đông cương ấy. ចាបន្ទាប់ពីពួកខ្ញុំញ៉ាំអាហារពេលល្ងាចហើយឥឡូវនេះចាញ៉ាំតរៀនម្នាក់ម្ដុំលាងមាត់ចាហើយកូនខ្ញុំចាល្អសោចពេលដែលគាត់ដូចថាអង្គុយចិត្តហ្នឹងទៅគាត់ធំក្លិនគាត់ហើយចាចាំមើលប្រតិកម្មរបស់គាត់ម៉ាក់បិទច្រមុះបដៅ Hoi hoi. Going on the line this. កូនអត់ស្រឡាញ់ណោះ Mày đây rút chết con. Ngán nhỉ? Ồ, ngán nhâm chưa? There. I can like see the smoke or whatever. It's so hot. Chicken nuggets are still better.